និយាយពីថាមេឃភ្លៀងតាំងពីយប់រហូតដល់ព្រឹកតែម្ដងចុះខាងបងប្អូនវិញមិនដែរបងប្អូននេះបើកភ្នែកឡើងនៅវូតែម្ដងតោះយើងចាប់ផ្ដើមមកធ្វើម្ហូបដើម្បីយកទៅធ្វើការទៀតហើយម្ហូបរបស់ខ្ញុំថ្ងៃនេះខ្ញុំរៀបចំតាំងពីល្ងាចតែមុខម្ហូបរបស់ខ្ញុំថ្ងៃនេះគឺស្ងោរជ្រក់ត្រីនិងមួយមុខទៀតហ្នឹងគឺចៀនពងទាស្អំចំពោះត្រីហើយនឹងគ្រឿងជ្រក់ទាំងអស់គឺខ្ញុំរៀបចំតាំងពីល្ងាចមកហ្មងអញ្ចឹងព្រឹកឡើងយើងដាំតែទឹកបងគ្រឿងស្លតែម្ដងល្ងាចមិញហ្នឹងបានទៅផ្សារឃើញត្រីដៀបល្អល្អពេកខ្ញុំក៏ទិញមកកណាត់ខាងកតុយហ្នឹងតម្លៃវាអស់12,000ចំពោះ12,000នេះបងប្អូនញ៉ាំអត់អស់ទេមកពេលខ្ញុំស្លតែ2កង់ហើយនឹងខាងកតុយតែបន្តិចទេនៅសល់ឡើងមួយកង់ធំទៀតនេះខ្ញុំមកស្ងោជ្រូកអាយស្ងោជ្រូកខ្ញុំដែលខ្ញុំបានបង់នៅម្សៅស៊ុបខ្នរខ្ញុំអត់ប្រើជាដុំទេខ្ញុំប្រើជាម្សៅស៊ុបហើយខ្ញុំបានបន្ថែមនៅអំបិលបន្តិចហើយនឹងប៊ីចេងបន្តិចខ្ញុំអត់ប្រើស្ករឯណាដែលសារស្ងោជ្រូកបើយើងដាក់ស្ករទៅគឺអត់សូវឆ្ងាញ់ទេហើយខ្ញុំក៏បានដាក់នៅបញ្ប៉ោះមួយផ្លែផងដែរដើម្បីយករសជាតិឈ្ងុយនៅបញ្ប៉ោះអានេះមុខម្ហូបទី2របស់ខ្ញុំចំពោះមុខម្ហូបពីរមុខនេះងាយលឿនលឿនតែ15នាទីឯងបងប្អូនឆ្អិនរួចរាល់ហើយខ្ញុំបានដោតបាយនឹងឆ្នាំងអគ្គិសនីហើយយើងរួចរាល់ហើយពេលយើងងូតទឹកស្លៀកពាក់ហើយគឺយើងដួសបាយដាក់ស្រាយកទៅធ្វើការថ្ងៃតែម្ដងចុះខាងបងប្អូនថ្ងៃនេះបានម្ហូបអីញ៉ាំដែរអរគុណច្រើនបងប្អូនសម្រាប់ការទេសនាវីដេអូមួយនេះអរគុណច្រើនជម្រាបលា